ក្រសែភ្នែកនារី បុរសល្អស្វែងរកប្រពន្ធ តែបុរសអាក្រក់ស្វែងរកស្រីសម្រាប់លេងសើច។ នារីឆ្លាតមិនមែនរៀនចប់ថ្នាក់បណ្ឌិត តែល្ងង់លើវិជ្ជារើសស្វាមីនោះទេ។ ត្បិតជោគជ័យដែលធំជាងគេរបស់នារី គឺមានក្រសែភ្នែកល្អ អាចជ្រើសរើសបុរសដែលល្អម្នាក់បាន។ ថ្ងៃមួយ មានកំលោះម្នាក់បានសួរទៅឪពុកគាត់ថា ពុក តើខ្ញុំអាចស្វែងរកនារីដែលល្អម្នាក់ស័ក្តិសមនឹងខ្ញុំបានដោយរបៀបណា? ឪពុកឆ្លើយតបថា កូនប្រុស សូមកូនបំភ្លេចចោលរឿងដែលកូនចង់បាននារីល្អដែលស័ក្តិសមនឹងកូនទៀតទៅ ប៉ុន្តែសូមកូនគិតគូរឡើងវិញថា តើកូនត្រូវធ្វើខ្លួនបែបណាដើម្បីក្លាយខ្លួនជាបុរសដែលល្អម្នាក់។ មនុស្សជាច្រើនតែងតែប្រាថ្នាចង់បានមនុស្សល្អមកធ្វើជាកម្មសិទ្ធិរបស់ខ្លួន តែភ្លេចគិតថាតើខ្លួនយើងបានធ្វើឲ្យខ្លួនឯងមានតម្លៃគ្រប់គ្រាន់ហើយឬនៅ? បុរាណខ្មែរបានពោលថា ឆ្នាំងណាគ្របនឹង ឬនាងរត់រកអ្នក ស្រីខាត់លាក់រត់រកប្រុសកំបាក់ទុនសា ជំទាវរត់រកអុកញ៉ា ស្រីខ្លោចផ្សាររត់រកប្រុសហិនហោច។